រដ្ឋបាលខេត្តព្រះសីហនុជម្រាបមកលោកប្រធានក្រុមហ៊ុនស្រាបៀហ្គេនស្បឺតកម្មវត្ថុស្ដីពីការចោះរើស្លាកផ្សព្វផ្សាយពាណិជ្ជកម្មស្រាបៀហ្គេនស្បឺតស្ថិតនៅតាមដងផ្លូវជាតិលេខ4ចាប់ពីស្រុកកំពង់សិលាដល់ស្រុកព្រៃនប់ខេត្តព្រះសីហនុតបតាមកម្មវត្ថុខាងលើរដ្ឋបាលខេត្តព្រះសីហនុជម្រាបជូនលោកប្រធានក្រុមហ៊ុនជម្រាបថារដ្ឋបាលខេត្តពិនិត្យឃើញថាការដំឡើងស្លាកផ្សព្វផ្សាយពាណិជ្ជកម្មស្រាបៀហ្គេនស្បឺតនៅតាមដងផ្លូវជាតិលេខ4ចាប់ពីស្រុកកំពង់សិលាដល់ស្រុកព្រៃនប់ខេត្តព្រះសីហនុដោយគ្មានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចឡើយហើយថែមទាំងធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់និងសោភ័ណភាពតាមដងផ្លូវជាតិលេខ4ឆ្លើយតបទៅនឹងការដំឡើងស្លាកផ្សព្វផ្សាយពាណិជ្ជកម្មខាងលើនេះរដ្ឋបាលខេត្តស្នើឲ្យក្រុមហ៊ុនចុះរើស្លាកទាំងនេះចេញជាបន្ទាន់ក្នុងរយៈពេល7ថ្ងៃគិតចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅក្នុងករណីដែលក្រុមហ៊ុនមិនរុះរើទៅតាមការជូនដំណឹងនេះទេរដ្ឋបាលខេត្តនឹងចាត់ក្រុមការងាររុះរើដោយមិនទទួលខុសត្រូវរាល់ការខូចខាតបាត់បង់នោះឡើយហើយរាល់បន្ទុកចំណាយជាការទទួលខុសត្រូវទាំងស្រុងរបស់ក្រុមហ៊ុនសេចក្តីដូចបានជម្រាបជូនខាងលើសូមលោកប្រធានក្រុមហ៊ុនអនុវត្តតាមខ្លឹមសារខាងលើប្រកបដោយការទទួលខុសត្រូវខ្ពស់ស្តង់ដារថ្មីមានបោះដុំនិងលក់រាយកង់3កង់4អគ្គិសនីម៉ាកតៃយូបច្ចេកវិទ្យាជប៉ុនគ្រប់ប្រភេទទំនាក់ទំនងសាកសួរព័ត៌មានលម្អិតតាមរយៈទូរស័ព្ទលេខ0996577969និង0708686ឬអញ្ជើញមកពិនិត្យផ្ទាល់ដល់ទីតាំងហាងយើងខ្ញុំដែលមានអាសយដ្ឋានផ្ទះលេខ5និងលេខ7ផ្លូវ2011ភូមិគោករកាសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញទំនាក់ទំនងផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ0977474ឬ0962183 6